សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចលើពិភពលោកទាំងមូលបានប្រទានសេចក្តីសុខសាន្តដល់ប្រជារាស្ត្ររបស់ព្រះអង្គទាំងប្រាំបីកោណនៅលើផែនដីនេះទូលបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គសូមអរគុណព្រះអង្គដែលបានប្រទានលើផែនដីនេះសម្រាប់កូនកូនរបស់ព្រះអង្គចាយទាំងអស់គ្នាក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះជាម្ចាស់ដ៏មានគ្រប់ជាស្ដេចអាមែន Nó mùi tiên, nó lợi đáy á. Ui mà. Bạn, thật tình không nhầm. Ngày lấy vậy.